ចាំឱកាសនេះយូរហើយទីបំផុតក្តីប្រាថ្នាខ្ល้ายជាការពិតនិងខ្ល้ายជាគ្រូបង្វឹកដឹកវ៉៉ស្គីតកម្ពុជារដូវកាលទី3បងប្អូនជាទីគោរពរាប់អានតារាចម្រៀងលោកសូណូនៅក្នុងពេលថ្មីៗនេះបង្កលមានការចាប់អារម្មណ៍យ៉ាងខ្លាំងលោកបានមកចំនួនតំណែងរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណក្រោយពេលដែលកម្ពុជាតារាចម្រៀងព្រាបសវណ្ណចាក់ចេញពីផលិតកម្មរស្មីអង្គមាសឥឡូវនេះតំណែងនឹងកៅអីរបស់លោកព្រាបសវណ្ណ ត្រូវបានលោកសូណូអង្គុយហើយហើយនៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី3នេះនឹងប្រព្រឹត្តទៅនៅក្នុងពេលដ៏ខ្លីខាងមុខនេះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរហ្វេនហ្វេនជាច្រើនចាំមើលថាតើលោកសូណូនឹងកាត់សេចក្តីយ៉ាងណាពីព្រោះថានេះជាលើកដំបូងហើយនឹងក៏ជាលើកទីមួយដែលលោកមកកាន់កៅអី The Voice Kids Cambodia ស្របពេលដែលត្រូវការផលិតកម្មផ្ដល់ឱកាសឲ្យលោកពាក់ព័ន្ធជាមួយនឹងលោកសូណូដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតលោកសូណូត្រូវបានគេដឹងថាមកចំនួនតំណែងលោកព្រាបសវណ្ណក្រោយពេលដែលលោកព្រាបសវណ្ណអតីតតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាសចាកចេញពីហងមាសទៅកាឡាក់ស៊ីណាវ៉ាត្រាណូតាមរយៈគណនី Facebook Page The Voice Kids Cambodia បានបង្ហោះនិងរៀបរាប់អំពីដំណើរដើមតោងនៃកម្មវិធីនិងផ្សព្វផ្សាយឲ្យកុមារកុមារមានទាំងកុមារាកុមារីចូលរួមប្រកួតក៏ដូចជាបង្ហើបអំពីសមាជិកភាពរបស់គណៈកម្មការ3រូបដែលសុទ្ធសឹងតែជាតារាចម្រៀងល្បីៗនិងកំពូលកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកគឺ The Voice Kids Cambodia រដូវកាលទី3 ចាប់ផ្ដើមហើយគឺកម្ពុជាតារាចម្រៀងមានប្រជាប្រិយភាពអស់សុគន្ធកញ្ញានីសានិងលោកសូណូជាដើមនឹងខ្លាយទៅជាគ្រូបង្វឹកស្វែងរកកុមារកម្ពុជាដែលមានសមត្ថភាពក្លាហាននិងលោអជ្រៀងពីរួរដើម្បីខ្លាយទៅជាតារាចម្រៀងអាជីពទាំងវ័យក្មេងនៅក្នុងនោះដើម្បីលេចធ្លោហើយមានកុមារមានជ័យលាភីម្ចាស់ពាននិងទទួលបានអាហារូបករណ៍សិក្សានៅសាលាអន្តរជាតិ នឹងដំណើរកំសាន្តនៅក្រៅប្រទេសដូចជាប្រទេសជប៉ុនសរុបគិតជាទឹកប្រាក់ប្រមាណជា100លានរៀលហើយខ្លាយទៅជាតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសតែម្ដងពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរផលិតកម្មរស្មីហងមាសបានរៀបចំរួចជាស្រេចដើម្បីឲ្យតារាចម្រៀងល្បីៗក៏ដូចជាអ្នកដែលមានសមត្ថភាពជាពិសេសក្មួយៗប្អូនៗ ដែលមានបំណងចង់ទៅប្រកួតប្រជែងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដូចជា The Voice Kids រដូវកាលទី3នេះអាចដាក់ពាក្យបាននៅក្នុងពេលឆាប់ឆាប់ឬមួយក៏សាកសម្លេងជាមួយនឹងកម្មវិធីមួយនេះក៏បានដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like